នៅក្នុងខ្ទៀវហ្នឹងឯងណាមុនឆ្ងាញ់ហ៎ឆ្ងាញ់ឆ្ងាញ់ហ៎ឆ្ងាញ់ហ៎អូយឆ្ងាញ់តែនហ្នឹងឯងតំតោកន្លែងនៅអឺតោកន្លែងនៅខ្ទៀវអញ្ចឹងណាអូខេបាយបាយមានប៉ុណ្ណឹងណាបាយបាយចង់ទៅវិស្បើគាត់ថាចង់ផលរៀននៅសាលាអត់រៀនអនឡាញអត់រៀនអនឡាញរៀនច្បាប់អំពើអត់រៀនច្បាប់អំពើរៀនរៀនអត់រៀនអត់រៀនអូយគាត់ណាត់នេះបានបាយបានបាយអើយកូនបានបាយបានបាយ